ខ្ញុំសូមជម្រាបសួរដល់សមាជិកទាំងអស់ក៏ដូចជាសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ផងដែរសូមជម្រាបសួរដល់លោកយាយលោកយាយក្លូតធីតាដែលបានផ្ដល់ឱកាសឲ្យខ្ញុំកណ្ដាអាត្មានឹងលោកយាយលោកយាយក្លូតធីតាអញ្ចឹងនៅក្នុងពេលនេះអាត្មាសូមចូលរួមចុងក្រោយនៅក្នុងសន្និសីទជាតិ នៅក្នុងរៀបដិទ្ធិភាពកម្ពុជាដែលតេតួងនឹងតម្លៃព្រះពុទ្ធសាសនានាសតវត្សទី21អ្វីដែលខ្ញុំប្រកាសអាត្មាតាមដានតាំងពីព្រឹកមករហូតដល់ម៉ោងនេះឃើញថាមានផលច្រើនណាស់សម្រាប់យើងបានជាគតិក្នុងការពិចារណាប៉ុន្តែអ្វីដែលយើងបានលើកឡើងគឺយើងបានឃើញពីប្រភពនៃបញ្ហាហើយយើងត្រូវរកដំណោះស្រាយនៃបញ្ហា អ្វីដែលអាត្មាចង់លើកចុងក្រោយគឺថាបញ្ហាយើងឃើញច្រើនដើម្បីនឹងឲ្យថែការពារតម្លៃពុទ្ធសាសនាតើតើយើងរកប្រភពនៃបញ្ហាហើយយើងដោះស្រាយបើពុំដូច្នោះទេតម្លៃពុទ្ធសាសនាក៏មិនអាចថ្លៃបានដែរវានៅតែមានការធ្លាក់ចុះក្នុងនោះអាត្មាចង់លើកពីចំណុចពុទ្ធព្រះអង្គទ្រង់បង្រៀនពីប្រធានធម៌ប្រធានធម៌នោះមាន2ខាងអាក្រក់ល្អ២ខាងល្អ ខាងអាក្រក់នោះទី1គឺសំដៅដល់សង្វរៈប្រធានគឺថាឲ្យទប់ស្កាត់ចំពោះអំពើអាក្រក់ដែលមិនតាន់កើតមានកុំឲ្យវាកើតមានហើយទី2នោះគឺបធានអ្នកហ្នឹងហើយបហានៈប្រធានគឺថាឲ្យលះបង់នៅអំពើអាក្រក់ដែលយើងមានហើយកុំឲ្យវាមានតទៅទៀតអញ្ចឹងករណីគេរិះគន់វាអាចជាករណីមែនដែរវាមិនមែនសត្វតែអត់ទេអញ្ចឹងចំណុចនេះគឺយើងត្រូវតែសិក្សា ឡើងវិញហើយចំណុចល្អពីគឺថាទី1ភាវនៈប្រធានអ្នកនោះគឺថាឲ្យចម្រើនកុសលដែលមិនតាន់មានឲ្យវាមានអំពើល្អណាដែលយើងមិនធ្លាប់ធ្វើយើងធ្វើទៅយើងកុំខ្លាចគេរិះគន់យើងធ្វើទៅហើយមួយទៀតកុសលណាដែលយើងធ្លាប់ធ្វើហើយអំពើល្អណាដែលយើងធ្លាប់ធ្វើហើយច្បាប់ណាដែលយើងធ្លាប់គោរពហើយយើងបន្តទៀតទៅអនុរក្ខណាប្រធានអ្នកនេះគឺប្រធានធម៌ដែលពុទ្ធព្រះអង្គទ្រង់បង្រៀន ក្នុងនេះអាត្មាចង់លើកឡើងថាធម្មតាចំណុចខ្វះខាតយើងមានចង់ស្នើថាបើអាចរដ្ឋាភិបាលគួរបង្កើតច្បាប់បន្ថែមទៅលើការការពារតម្លៃពុទ្ធសាសនាក្នុងករណីខ្លះឃើញព្រះសង្ឃលោកបំរើការងារសង្គមត្រូវបានមន្ត្រីមានសមត្ថកិច្ចអត់គោរពហ្នឹងហើយដូចក្នុងករណីកន្លងទៅឃើញមានបង់ជាប់នឹង ជើងបលិសអីក៏មានដែរឃើញបលិសតតប្រសងអីយើងឃើញជាសាធារណៈដូច្នេះហាក់ដូចជាអាក្រក់មើលណាស់ដូច្នេះយើងចង់បង្កើតច្បាប់ថាតើពុទ្ធសាសនាមានច្បាប់ចំណុចណាហើយរដ្ឋនឹងមានច្បាប់ចំណុចណាដើម្បីទប់ស្កាត់កុំឲ្យវាកើតមានឡើងហើយមួយទៀតនៅក្នុងចំណុចចុងក្រោយនេះខ្ញុំប្រកាសអាត្មាថាប្រសិនបើប្រសង ជាពិសេសគឺប្រសងនឹងតែម្ដងជាមីខ្លងគឺថាបើសិនជាប្រសងលោកមកប្រទេស 5 ទៅ60,000អង្គលោករួមគ្នាហើយឧទាហរណ៍ថាយើងទាស់ចិត្តនឹងស្ថាប័នណាមួយឧទាហរណ៍គ្រប់តាមបណ្ដាផ្លូវជាតិទាំងអស់មានផ្លាកប៉ាណូស្រាបៀស្រាបៀអានេះស្រាបៀធំធំណាខេត្តណាក៏មានដែរគឺចុះពីលើយន្តហោះមកស្រាបៀស្វាគមន៍ភ្លាម ហើយនៅតាមទីសាធារណៈអីយើងឃើញសុទ្ធតែស្រាបៀរដូច្នេះប្រសង់ប្រសិនបើចង់កែក្នុងចំណុចនេះប្រសង់60,000អង្គតុងគុយនៅមុខរដ្ឋសភានេះជាការជាយោបល់ឯងប្រមូលមកស្រុកខ្មែរមកអង្គុយនៅរដ្ឋសភាហើយឲ្យអង្គណាមួយឡើងថ្លែងការតែ 5 នាទីឬ10 នាទីដើម្បីឲ្យរាជរដ្ឋាភិបាលចុះមកជួបដើម្បីស្នើសុំថាតើអាចផ្អាកបានទេ ចំពោះការផ្សព្វផ្សាយរឿងស្រានៅឯណាក៏មានដែរប្រទេសណាក៏មានអ្នកផឹកស្រាដែរប៉ុន្តែការផ្សព្វផ្សាយនៅក្នុងស្រុកយើងវាលើសលប់ហើយវាមិនស័ក្តិសមនឹងបាវចនាជាតិសាសនាព្រះមហាក្សត្រហើយវាមិនស៊ីគ្នានឹងរដ្ឋធម្មនុញ្ញមាត្រា41ដែលចែងថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋប៉ុន្តែសួរថាតើប្រជាពលរដ្ឋគ្រប់រូបមានការយល់ដឹងទេចំពោះពុទ្ធអវាទដែលព្រះពុទ្ធបានសម្ដែងមក នេះជាសារចុងក្រោយរបស់ខ្ញុំប្រកាសអាត្មាសូមប្រគេនទូលដល់សម្ដេចហើយនឹងសូមជម្រាបជូនដល់បណ្ឌិតសភាចារ្យហើយនឹងឯកឧត្តមលោកជំទាវប្រកាសអាត្មាគ្រប់ព្រះអង្គជ្រាបប៉ុណ្ណឹងសូមអរព្រគុណនិងសូមអរគុណ